ប្រិមនស្តាបតិក្រុមខណៈពេលនេះកងកម្លាំងអាសូវដែលជាកងតបឆ្មាំការពីជាតិរបស់អ៊ុយក្រែនបានរំដោះកងកម្លាំងអ៊ុយក្រែនដែលត្រូវបានឡោមព័ទ្ធនៅទីក្រុងយូចកស្ថិតនៅភាគខាងកើតក្នុងទឹកដីរបស់អ៊ុយក្រែនមិនថាតែប៉ុណ្ណោះបានដណ្ដើមយកទឹកដីនៃផ្នែកទីក្រុងយូចកពីកងកម្លាំងរបស់រុស្ស៊ីថែមទៀតបន្ទាប់ពីប្រយុទ្ធគ្នាអស់រយៈពេល21ម៉ោងជាប់គ្នា បាទប្រិមនស្តាបតិក្រុមឥឡូវនេះមានរឿងគួរឲ្យភ្ញាក់ផ្អើលមួយថែមទៀតហើយបន្ទាប់ពីមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅតំបន់ផូស្កូហើយមានទីក្រុងមួយនៅជិតទីក្រុងផូស្កូនោះបីនឹងធ្លាក់នៅក្នុងកំដាប់ដៃរបស់កងកម្លាំងរុស្ស៊ីទៅហើយឥឡូវនេះបាទកងតបអាសូវដែលជាផ្នែកមួយនៃកងកម្លាំងការពារជាតិរបស់អ៊ុយក្រែនដែរថាពួកគេបានប្រយុទ្ធជាមួយនឹងកងកម្លាំងរបស់រុស្ស៊ីរយៈពេល21ម៉ោងចុងក្រោយនេះពួកគ
បស់រុស្ស៊ីហើយនៅប្រិមិត្តអញ្ចឹងប្រិមិត្តក៏លេចទៅមើលបាទរូបភាពមួយនេះប្រិមិត្តក៏ឃើញផងដែរថានេះគឺជាតំបន់នីលីភីកាហើយនេះគឺជាបាទទីក្រុងយូយ៉កដែលជាទីក្រុងមួយនៅក្នុងចំណោមទីក្រុងទាំង3ដែលកងកម្លាំងរបស់រុស្ស៊ីនឹងកំពុងតែវាយប្រហារហើយខ្ញុំសូមបញ្ជាក់ផងដែរថាទីក្រុងនេះគឺរុស្ស៊ីមុនដំបូងគឺមានប្រៀបខ្លាំងណាស់នៅប្រិមិត្តណារយៈពេលតែមួយខែតែប៉ុណ្ណោះរុស្ស៊ីអាចដណ្ដើមយកទីក្រុងយូយ៉កនេះស្ទើរតែ 100% បាត់ទៅហើយហើយការគ្រប់គ្រងរបស់រុស្ស៊ីនេះគឺចាប់តាំងពីមុនដែលអ៊ុយក្រែនលើកទ័ពចូលទៅក្នុងតំបន់ខើសថែមទៀតនៅប៉េមិតប៉ុន្តែរហូតមកដល់ពេលនេះបន្ទាប់ពីមានការបញ្ជូនកងទ័ពស្រួចរបស់កងទ័ពអ៊ុយក្រែនដែលមានវត្តមាននៅភាគខាងត្បូងដែលមានឈ្មោះថាខារ៉ាដេកនោះយកមកទប់ទល់នៅតំបន់ផូស្កូវឃើញថាសកម្មភាពប្រយុទ្ធនឹងគឺត្រដោះត្រសងជាមួយនឹងទាហានរបស់រុស្ស៊ីតែម្ដងអញ្ចឹងហើយក៏បានសម្រួលទៅដល់សមរភូមិផ្សេងទៀតឲ្យមានលទ្ធភាពនឹងក្នុងការប្រយុទ្ធជាមួយនឹងកងកម្លាំងរបស់រុស្ស៊ីឥឡូវនេះបាទឃើញទេប្រិមិត្តតំបន់នីលីភីកាជាតំបន់ឬក៏ភូមិមួយជាប់ជាមួយនឹងបាទទីក្រុងយូយ៉កនេះឯងអញ្ចឹងអានេះយើងអាចសន្និដ្ឋានបានថាវាគាត់ជាផ្នែកមួយនៃភាពជោគជ័យតែប៉ុណ្ណោះវាមិនមែនជាការជោគជ័យ 100% នោះទេណាប្រិមិត្តណាហើយយើងក៏សង្ឃឹមថាអាសូវឬក៏ឆ្មាំការពារជាតិរបស់អ៊ុយក្រែនកងពលមុតស្រួចមួយនេះអាចរំដោះបាទទីក្រុងយូយ៉កត្រឡប់មកវិញដើម្បីបង្ហាញជាសញ្ញាទៅដល់សមរភូមិផ្សេងថាក៏កម្លាំងរបស់អ៊ុយក្រែននៅតែមានកម្លាំងចិត្តប្រយុទ្ធជាមួយនឹងទាហានរបស់រុស្ស៊ីហើយបើប្រិមិត្តមើលតាមរូបភាពនៅផែនទីនេះវាស្ទើរតែបាទធ្លាក់នៅក្នុងកំដាប់ដៃរបស់រុស្ស៊ីនឹង 100% បាត់ទៅហើយដែលវាគឺជាទីក្រុងមួយនៅក្នុងចំណោមទីក្រុងផ្សេងផ្សេងទៀតនឹងគឺធ្លាក់នៅក្នុងស្ថានភាពគឺលំបាកជាងគេតែម្ដងនៅប្រិមិត្តអញ្ចឹងមុនទៅដល់ការអធិប្បាយព័ត៌មានរបស់ខ្ញុំបន្តទៀតខ្ញុំក៏សូមបាទអានខមមិនរបស់ប្រិមិត្តម្នាក់ឬក៏របស់លោកពូបាទជាប្រិមិត្តម្នាក់គាត់បានចោទសួរផងដែរថាតើសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបញ្ចប់ហើយមែនទេហើយនៅតែរុស្ស៊ីនៅតែមិនដឹងខ្លួនតើវាគឺជាការពិតដែរឬអត់អញ្ចឹងនៅក្នុងចំណុចនេះខ្ញុំក៏សូមបញ្ជាក់ទៅដល់លោកពូផងដែរថាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនគឺមិនទាន់បញ្ចប់នោះទេហើយឥឡូវនេះមានតែសមរភូមិកំពុងតែក្តៅកគុកហើយកំពុងតែប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាផងដែរព្រោះឥឡូវនេះកងទ័ពរុស្ស៊ីនិងកងទ័ពរបស់អ៊ុយក្រែននឹងគឺទៅដោះតសងគ្នាតែម្ដងណាលោកពូហើយសមរភូមិនីមួយនីមួយនឹងគឺចំណាយអាយុជីវិតកងទ័ពហបហាយគ្នាកូនថារុស្ស៊ីនឹងគេបានចំណាយអាយុជីវិតកងទ័ពនឹងគឺច្រើនជាងកងកម្លាំងរបស់អ៊ុយក្រែនហើយអ្វីដែលថាបញ្ចប់សង្គ្រាមដោយរុស្ស៊ីមិនបានដឹងខ្លួននោះខ្ញុំក៏បានឃើញផងដែរវាគ្រាន់តែជាអត្តបទមួយឬក៏ចំណងជើងអត្តបទដែលលោកពូទីននឹងជឿជាក់ថាសង្គ្រាមនេះគាត់នឹងឈ្នះអ៊ុយក្រែន 100% ប៉ុន្តែដោយស្ថានភាពនៅពេលបច្ចុប្បន្ននេះកងកម្លាំងអ៊ុយក្រែននឹងមាននៅក្នុងតំបន់ខើសហើយកំពុងតែពង្រីកការកាន់កាប់នៅក្នុងទឹកដីរបស់រុស្ស៊ីដែលធ្វើឲ្យអ្នកវិភាគនឹងយល់ថាការសង្ឃឹមរបស់លោកពូទីននឹងត្រូវបានបរាជ័យឬក៏ត្រូវបានបញ្ចប់ដោយលោកពូទីនបាននិយាយដោយមិនដឹងអំពីស្ថានភាពនៅក្នុងសមរភូមិឬក៏វាផ្ទុយអំពីការគិតរបស់គាត់អញ្ចឹងទើបអ្នកវិភាគនឹងគេចង់និយាយបែបនេះណាលោកពូហើយបើយើងនិយាយអំពីឲ្យរុស្ស៊ីចាញ់សង្គ្រាមវាហាក់ដូចជាបាទមិនងាយនោះទេព្រោះថាបើសិនបើរុស្ស៊ីចាញ់សង្គ្រាមលុយរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកត្រូវតែរុស្ស៊ីនឹងបំពេញកាតព្វកិច្ចស្ដារសេដ្ឋកិច្ចនិងជួសជុលអ្វីដែលរុស្ស៊ីបានធ្វើដាក់មកលើទឹកដីរបស់អ៊ុយក្រែនហើយបើយើងគិតពីទំហំទឹកប្រាក់វិញគឺរុស្ស៊ីមិនអាចទទួលរ៉ាប់រងរយៈពេលភ្លាមភ្លាមបានទេណាប្រិមិត្តក៏ត្រូវចំណាយពេលនឹងច្រើនឆ្នាំច្រើនខែផងដែរទម្រាំតែស្ដារអ្វីដែលរុស្ស៊ីធ្វើការវាយប្រហារមកលើទឹកដីរបស់អ៊ុយក្រែនទូទាំងប្រទេសបែបនេះមួយយ៉ាងវិញទៀតនៅក្នុងសង្គ្រាមនេះលោកពូទីនបានយកជីវិតរបស់គាត់នឹងផ្ដោបានតែហើយណាប្រិមិត្តណាហើយបើគាត់ចាញ់សង្គ្រាមគាត់គ្មានមុខណាទៅជួបមន្ត្រីរបស់គាត់នៅប្រជាជនរបស់គាត់នោះទេចឹងមកខ្ញុំនិយាយថាសង្គ្រាមនេះពូទីនមិនឲ្យចាញ់សង្គ្រាមដល់ងាយងាយនោះទេណាប្រិមិត្តបាទអញ្ចឹងខ្ញុំក៏បានបកស្រាយទៅដល់បាទលពូដែរហើយសង្ឃឹមថាលពូនឹងបានជ្រាបអំពីព័ត៌មាននេះចុះឥឡូវនេះប្រិមិត្តយើងក៏តអំពីបាទព័ត៌មានតកតទៅនឹងកងទ័ពអាសូវវិញអញ្ចឹងខ្ញុំក៏សូមធ្វើការអានអត្ថបទដូចតទៅដើម្បីចែកជូនទៅដល់ប្រិមិត្តប
បើតាមសារព័ត៌មានគី Independent បានចេញផ្សាយថាកងទ័ពអាសូវរបស់អ៊ុយក្រែនបាននិយាយថាស្ថានភាពពេលនេះកំពុងតែធូរស្រាលបន្តិចហើយបន្ទាប់ពីកងកម្លាំងរបស់អ៊ុយក្រែនត្រូវបានឡោមព័ទ្ធនៅទីក្រុងយូយ៉កពីសំណាក់សត្រូវនិងបានរំដោះទីតាំងជិតពីកងកម្លាំងរបស់រុស្ស៊ីថែមទៀតកងពលតូចបាននិយាយនៅថ្ងៃទី6ខែកញ្ញាថាកងពលតូចអាសូវនៃកងកម្លាំងពិសេសទី12បានបញ្ជាស្ថានភាពដល់គ្រោះមហន្តរាយនៅក្នុងទីក្រុងយូយ៉កនៅក្នុងតំបន់ដូណេតភាគខាងកើតហើយបានរៀបរៀងពីការឡោមព័ទ្ធពីកងកម្លាំងរបស់សត្រូវនិងទទួលបានទីតាំងផ្នែកឈរជើងយ៉ាងរឹងមាំនៅជាប់ជាមួយនឹងទីក្រុងយូយ៉កថែមទៀតទីក្រុងយូយ៉កគឺស្ថិតនៅភាគខាងត្បូងជាប់ជាមួយនឹងទីក្រុងថូរ៉េសហើយក៏ជាទីប្រជុំជនជួរមុខសំខាន់មួយដែលបានក្លាយជាចំណុចសំខាន់នៃការលុកលុយរបស់កងកម្លាំងរុស្ស៊ីនៅក្នុងតំបន់ដូណេតទោះបីជាយ៉ាងណាក៏ដោយដល់ភាពក្លាហាននិងភាពអង់អាចរបស់កងពលអាសូវអាចរក្សាស្ថិរភាពនៅស្ថានភាពគ្រប់គ្រងនៅក្នុងតំបន់យូយ៉កឡើងវិញនិងរារាំងកងកម្លាំងការពាររបស់អ៊ុយក្រែនពីការឡោមព័ទ្ធពីកងកម្លាំងរបស់សត្រូវយ៉ាងណាក៏ដោយកងពលតូចអាសូវបានទទួលស្គាល់ថាស្ថានភាពនៅក្នុងតំបន់ពិតជាមានភាពតានតឹងខណៈដែលកងកម្លាំងរបស់រុស្ស៊ីបានធ្វើការវាយប្រហារលុកលុយរហូតដល់15ដកនៅក្នុងតំបន់ទទួលខុសត្រូវរបស់អង្គភាពក្នុងរយៈពេលមួយថ្ងៃប្រទេសរុស្ស៊ីបានកំពុងតែរញច្រានឲ្យកាន់តែជ្រៅនៅក្នុងទីក្រុងយូយ៉កអស់រយៈពេលប្រមាណសប្តាហ៍កន្លងមកហើយទន្ទឹមនឹងកងកម្លាំងរបស់រុស្ស៊ីទន្ទ្រាំយកទឹកដីរបស់ទីក្រុងធូរ៉េសដូចគ្នាខណៈពេលដែលទីក្រុងមូស្គូបានទាមទារម្ដងហើយម្ដងទៀតនឹងការចាប់យកទីក្រុងយូយ៉កទាំងស្រុងកងពលតូចអាសូវបានបដិសេធនឹងសេចក្តីថ្លែងការណ៍ដោយនិយាយថាកងកម្លាំងរបស់អ៊ុយក្រែននៅតែបន្តការការពារជោគជ័យរបស់អ៊ុយក្រែននៅក្នុងតំបន់នេះហាក់ដូចជាត្រូវបានបញ្ជាក់ដោយសេវាទូតពាណិជ្ជ Devstat ដែលមានប្រភពពីវងមនុស្សដែលបង្ហាញអំពីកងកម្លាំងរបស់អ៊ុយក្រែនទទួលទឹកដីឡើងវិញនៅភាគខាងជើងនៃទីក្រុងយូយ៉កគឺសមរភូមិនីលីភីកាដែលទើបនឹងដណ្ដើមបាននៅថ្ងៃទី4និងទី5ខែកញ្ញានេះជោគជ័យនៅក្នុងតំបន់នេះគឺជាការលើកទឹកចិត្តទៅដល់កងកម្លាំងរបស់អ៊ុយក្រែនដែលបាត់បង់ទឹកដីបន្តិចម្ដងបន្តិចម្ដងនៅក្នុងតំបន់ដូណេតខណៈដែលកងកម្លាំងរបស់ទីក្រុងមូស្គូឈ្មោះទៅកាន់កាប់នៅក្នុងមជ្ឈមណ្ឌលដឹកជញ្ជូនដ៏សំខាន់មួយនៅទីក្រុងផូស្កូនៅពេលដែលមានការប្រយុទ្ធគ្នាយ៉ាងធ្ងន់ធ្ងរនៅក្នុងតំបន់អ៊ុយក្រែនបានបើកការលុកលុយឆ្លងព្រំដែនចូលទៅក្នុងតំបន់ខើរបស់ប្រទេសរុស្ស៊ីដណ្ដើមយកការកាន់កាប់ទៅលើទីតាំងប្រមាណជា100កន្លែងឯណោះទីក្រុងគៀវបានអាងថាបដិបត្តិការនេះបានជួយបង្វែរកងកម្លាំងរបស់រុស្ស៊ីចេញពីតំបន់មួយចំនួននិងបន្ធូរបន្ថយសម្ពាធលើកងកម្លាំងរបស់អ៊ុយក្រែននៅក្នុងតំបន់ដូណេតក៏ទោះបីជាទទួលស្គាល់ថាទីក្រុងមូស្គូនៅតែបន្តការបដោតការខិតខំប្រឹងប្រែងរបស់ខ្លួនទៅលើទីក្រុងផូស្កូដែលជាទីក្រុងនៅភាគខាងកើតក៏ដោយអញ្ចឹងប្រិមនស្តាពីទីក្រុងបើតាមសម្ដាប់ពាក្យកងទ័ពអាសូវគឺជាកងពលមួយនៅក្នុងបាសកងពលរបស់អ៊ុយក្រែនដែរពួកគេនឹងបាននិយាយថាមានការការពារទៅលើកងកម្លាំងផ្សេងទៀតរបស់អ៊ុយក្រែនដូចគ្នាដែលកំពុងតែជាប់គាំងនៅក្នុងការឡោមព័ទ្ធពីសំណាក់កងកម្លាំងរបស់រុស្ស៊ីនៅឯទីក្រុងយូយ៉កហើយពួកគេនឹងបានរំដោះតំបន់ផងនិងបានជួយទៅដល់កងកម្លាំងខ្លួននឹងដែលជាប់គាំងផងដែរបាទប្រិមនស្តាពតិគ្រប់ឥឡូវនេះកលេចទៅមើលទឹកដីសហរដ្ឋអាមេរិកវិញរវាងលោកដូណាល់ត្រាំនិងលោកស្រីខាមឡាហារីសតើឥឡូវនេះសម្លេងទទួលការគាំទ្រនឹងយ៉ាងណាទៅហើយតើលោកដូណាល់ត្រាំខ្លាំងជាងលោកស្រីខាមឡាហារីសឬក៏លោកស្រីខាមឡាហារីសនឹងមានប្រជាប្រិយភាពខ្លាំងជាងលោកដូណាល់ត្រាំហើយបើតាមពាក្យសម្ដីរបស់លោកពូទីនកាលពីម្សិលមិញលោកក៏បាននិយាយថាលោកប្រកាសជាគាំទ្រលោកស្រីខាមឡាហារីសជាងលោកដូណាល់ត្រាំតើហេតុអ្វីបានជាលោកពូទីននឹងនិយាយបែបនេះនៅមុខបាទការប្រជុំរបស់គាត់នៅឯបាទទឹកដីរបស់រុស្ស៊ីឯណោះប៉ុន្តែទោះបីជាយ៉ាងណារឿងនេះវានឹងវែកញែកនៅលើក្រោយថែមទៀតប៉ុន្តែឥឡូវនេះខ្ញុំបាទក៏សូមនិយាយអំពីស្ថានភាពនៅក្នុងទឹកដីរបស់សហរដ្ឋអាមេរិកសិនណាប្រិមិត្តបាទតាមសារព័ត៌មាន AKMU បានចេញផ្សាយថាសម្លេងប្រជាពលរដ្ឋមានការបោះឆ្នោតរបស់សហរដ្ឋអាមេរិកបានកើនឡើងនៅក្នុងការពេញចិត្តទៅលើលោកស្រីខាមឡាហារីអនុប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកស្រីខាមឡាហារីកំពុងតែត្រូវបានប្រជាជនរបស់សហរដ្ឋអាមេរិកទទួលការគាំទ្រយ៉ាងពេញទំហឹងហើយឥឡូវនេះចំនួនបានកើនឡើងឬក៏នាំមុខអតីតប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំចំនួន12ពិន្ទុខ្ពស់ជាងប្រធានាធិបតីលោកបៃដិននៅក្នុងខែកក្កដាទៅទៀតនេះបើយោងតាមការសិកស្ទង់មតិចេញពីការសបផ្សាយនៅថ្ងៃប្រហ័សនៃមនុស្សវ័យជំទង់នៅក្នុងរដ្ឋផ្សេងផ្សេងជាច្រើននៅក្នុងទឹកដីរបស់សហរដ្ឋអាមេរិកការសិបតោមតិរបស់ប្រជាជនសហរដ្ឋអាមេរិកដែលបានធ្វើឡើងនៅថ្ងៃទី25ខែសីហារហូតដល់ថ្ងៃទី3ខែកញ្ញាបង្ហាញថាលោកស្រីខាមឡាហារីបាននាំមុខលោកដូណាល់ត្រាំប្រមាណជា30ពិន្ទុស្មើនឹង 65% នៅក្នុងចំណោមមនុស្សពេញវ័យដែលមានអាយុពី18រហូតដល់34ឆ្នាំនៅឯរដ្ឋអារីโซណាជីអូហ្គីម៉ាស៊ីហ្គាននេវ៉ាដាផេនស៊ីវ៉ានីវ៉ាកុនស៊ីននិងអូហាយូជាដើម
នៅក្នុងនោះគឺជាការពង្រឹងយ៉ាងសំខាន់នៃការនាំមក18ចំណុចរបស់លោក Biden លើលោក Donald Trump នៅក្នុងការស៊ើបស្ទង់មតិកាលពីខែកក្កដាដែលត្រូវបានធ្វើឡើងបន្ទាប់ពីការជជែកដេញដោលប្រធានាធិបតីលើកដំបូងបន្ទាប់មកលោក Biden បានដឹកនាំលោក Trump ប្រមាណជា 59% ដល់ 41% នៅក្នុងចំណោមប្រជាពលរដ្ឋរបស់ខ្លួននៅក្នុងការស៊ើបសួរមតិនេះយើងបានបង្ហាញថាប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកភាគច្រើនវ័យក្មេងបានគាំទ្រយ៉ាងពេញទំហឹងទៅលើលោកស្រី Kamala Harris បាទប្រិមត្តនៃស្ថាបតិកគ្រប់ឥឡូវនេះយើងឃើញថាមានរដ្ឋជាច្រើនបានគាំទ្រលោកស្រី Kamala Harris ហើយភាគច្រើននោះសុទ្ធតែជាយុវជនរបស់សហរដ្ឋអាមេរិកតែម្ដងហើយសម្លេងការគាំទ្រក៏បានលើសលប់ជាងលោក Donald Trump ទៅហើយនៅក្នុងពេលនេះផងដែរដោយការគាំទ្រចំពោះលោកស្រី Kamala Harris បានទទួល 60% ហើយនៅថ្ងៃទី5នេះទិន្នន័យក៏បានបន្តថាវាឡើងរហូតដល់ 65% ហើយណាប៉ៃមិនអញ្ចឹងបាទមើលទៅដូចជាទំនងมันអាចវ៉ាឈ្នះលោកស្រី Kamala Harris បានទេណាប៉ៃមិនបើសិនជាសម្លេងនៅតែបន្តគាំទ្រឡើងពីមួយថ្ងៃទៅមួយថ្ងៃបែបនេះបាទអញ្ចឹងប្រិមត្តនៃស្ថាបតិក្រុមខ្ញុំបាទក៏សូមបញ្ចប់បាទព័ត៌មានរយៈពេល10នាទីនេះហើយសង្ឃឹមថាប្រិមត្តទទួលបានព័ត៌មានដ៏ក្តីរីករាយហើយសូមទូផងរាល់ព័ត៌មានខ្លះក៏ត្រូវបានបញ្ចូលបន្ថែមទៀតព្រោះដោយសារខ្លឹមសារនៅក្នុងអត្ថបទនឹងត្រូវបានសម្រាយចេញជាភាសាខ្មែរអញ្ចឹងហើយតើតាមានការបញ្ចូលទៅដល់ប្រិមត្តឲ្យកាន់តែងាយស្រួលយល់ណាប្រិមត្តណាបាទសូមអរគុណសូមជម្រាបលា